ប្រិមត្តជាទីមេត្រីបងប្អូនគេស្អាតស្អិនណាស់បាទប្អូនប្រុសតែម្នាក់របស់ហ្វាហ្វាសង្ហាហើយពូកែទៀតបាទបាទបន្តបីទៅនឹងបោះជំហានចូលក្នុងវិថីសិល្បៈក៏ដោយបាទប៉ុន្តែប្រជាប្រិយភាពរបស់តារាស្រីហ្វាហ្វាបាទកំពុងតែវាលុកទីផ្សារជាខ្លាំង បាទហើយតារាស្រីសិចស៊ីបាទទទួលបានការងារថតស្ពតពាណិជ្ជកម្មនិងថតរឿងជាច្រើននាពេលបច្ចុប្បន្ននេះបាទទន្ទឹមនឹងនោះរូបនាងក៏កំពុងតែទទួលបានការចាប់អារម្មណ៍ខ្លាំងបាទក្រោយបញ្ចប់ការសម្ដែងក្នុងរឿងស្នេហាល្ងង់ល្ងង់របស់ផលិតកម្មសាស្ដាបាទទោះយ៉ាងក្រៅពីមានសមត្ថភាពហើយនោះបាទរូបសម្រស់របស់រូបនាងក៏ទាក់ទាញខ្លាំងបាទជាពិសេសបន្ទាប់ពីការកុនដើមទ្រូងរួចរាល់បាទការ កាលពីដើមឆ្នាំកន្លងទៅនេះជាមួយគ្នានេះគេកម្ររបានដឹងណាស់ថាតារាស្រីរូបនេះបាននៅមានប្អូនប្រុសម្នាក់ទៀតដែលមានរូបសម្បត្តិមិនចាញ់គ្នានោះឡើយបាទហើយក្រៅពីមានកម្ពស់ខ្ពស់ស្រឡះមុខមាត់មានប្រជាប្រិយភាពបាទសមជាតារាហើយនោះប្អូនប្រុសរបស់តារាស្រីរូបនេះបាទថែមទាំងរៀនពូកែថែមទៀតផងបាទសពថ្ងៃកំពុងតែសិក្សាថ្នាក់វិស្វករសំណង់ស៊ីវិលនៅសាកលវិទ្យាល័យ นอตตันบ่าซ้อมជាបងប្អូននឹងគ្នាមែនបងស្រីក៏ស្អាតបាទហើយពូកែបាទប្អូនប្រុសក៏មិនណយនោះដែរបាទបាទអញ្ចឹងបងប្អូនរបស់ហ្វាហ្វាបាទគឺស្អាតស្អាតណាស់បាទហើយបាទកំពស់បាទនិយាយពីកំពស់វិញបាទគឺខ្ពស់ស្រឡះតែម្ដងបាទបាទអរគុណសម្រាប់ការចូលរួមទេសនារបស់ប្រិមិត្តពុកម៉ែបងប្អូនបាទសម្រាប់អត្ថបទនេះគឺបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតបាទ